រថយន្តហៃឡែនដឺបោកពួយចេញរថយន្តមួយគ្រឿងទៀតជ្រុលក្រឡាប់បោកខ្ទេចស្ទើរតែទាំងស្រុងរថយន្តហៃឡែនដឺមួយគ្រឿងខណៈបោកចេញរថយន្តមួយគ្រឿងទៀតក្នុងល្បឿនលឿនក៏រេចង្កូតក្រឡាប់បោកនឹងថ្នោជាតិរងការខូចខាតយ៉ាងដំណំ ករណីនេះកើតឡើងកាលពីរសៀលថ្ងៃទី5ខែវិច្ឆិកាម្សិលមិញនៅលើកំណត់ផ្លូវជាលេខ5ក្នុងឃុំអូប្រាសាទស្រុកមង្គលបរិខេត្តបន្ទាយមានជ័យមកតាមប្រភពពីសាក់សីឃើញហេតុការណ៍បានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍មួយនេះកើតឡើងដោយសាររថយន្តហៃឡែនដឺស្លាកលេខស៊ីមរៀប 2.26 ដៃក្រឡាប់បោកផ្ទប់របងនិងផ្លាកប៉ាណូរបស់ហត្ថាកសិករមីក្រូហិរញ្ញវត្ថុខូចខាតយ៉ាងដំណំក្រោយកើតហេតុរថយន្តរ៉េងរ៉ូវ័របានបន្ថែមល្បឿនកិច្ចបាត់ស្រមោលចំណែកម្ចាស់រថយន្តហៃឡែនដឺមិនរងរបួសឡើយហើយព្រមចោះចាប់ផ្ដល់សំណងចំនួន1000ដុល្លារឲ្យខាងហត្ថាកសិករដើម្បីបញ្ចប់រឿងនិងស្ទុះរថយន្តទៅជួសជុលដល់ខ្លួនឯង